ແລະយើងមកកាន់ស្រុកកញ្ជ្រៀចពុកម៉ែបងស្រុកកញ្ជ្រៀចមួយទៀតបាទដែលស្ថិតនៅក្នុងខេត្តព្រៃវែងដូចគ្នាស្រុកកញ្ជ្រៀចបាទមានភូមិអត់មានឃុំជាមួយ 8 ដានទាំងអស់គ្នាបាទអញ្ចឹងយើងទៅមើលកញ្ជ្រៀចបាទទី1 ប្រឡាយមីបាទអឺប្រឡាយមៀកបាទប្រឡាប្រឡាវិញស្អីពុកម៉ែបងសុំតោះផងបាទក្រឡាមៀកបាទក្រឡាមៀកអូពុកម៉ែបងអើយអាណត្រូវបាទហើយទី 3 ចម្ពោះវ៉ាន់អញ្ចឹងចម្ពោះវ៉ាន់នេះដូចនៅខាងម្ដុំចោមចៅដែរពុកម៉ែបងបាទទី 4 កោកបាទទី 5 តារិកទី 6 ថ្នល់បែក 7 ខ្នាយកើ 8 ស្វាយជែកបាទ 8 ស្វាយជែកបាទអញ្ចឹងនៅក្នុងឃុំថ្នោតមាន8 ភូមិទី 2 ថ្មពូនបាទខាងឃុំថ្មពូនមាន11 ភូមិបាទទី 1 គឺឆ្កឹះទី 2 ព្រៀលទី 2 ទី 3 ព្រៀលទី 1ទី 4 បេងទី 5 ព្រះអីព្រះអិនស្មាតបាទទី 6 ថ្មពូន 7 ក្បាលដំរី 8 ព្រៃចា 9 ប្រងើយទី 10 ដប់តប៉ោងនិង 11 ប្រងើយទី 2អញ្ចឹងនៅខាងឃុំថ្មពូនគឺមាន 11 ភូមិបាទថ្មពូនណាតែយើងមកកាន់ឃុំចុងអំពិលវិញម្ដងប្រហែលបងមានតែ 7 ភូមិទេទី 1 មានជ័យទី 2 ព្រៃត្បាល់បាទទី 3 កណ្ដាលទី 4 ចុងអំពិលទី 5 ចំបក់ទី 6 ព្រៃស្វាយនិងទី 7 ពីររោងបាទពីររោងអញ្ចឹងនៅខាងចុងអំពិលគឺមាន 7 ភូមិនេះ យើងទៅកាន់កញ្ជ្រៀចបាទបាទយើងទៅកាន់កញ្ជ្រៀចម្ដងបាទឃុំកញ្ជ្រៀចណាស្រុកកញ្ជ្រៀចឃុំកញ្ជ្រៀចបាទមាន 11 ភូមិទី 1 ប្រស្រ័យលិចទី 2 ប្រស្រ័យមុខទី 3 ជើងទឹកទី 4 ព្រៃផ្ដៅទី 5 ធម្មកេបាទទី 6 ឆ្អឹងជំនីទី 7 អូតាថុកទី 8 កញ្ជ្រៀចទី 9 ព្រៃភូមិទី 10 ពូតងទី 11 ពូព្រីងពូមរិញបាទបងប្អូនខ្ញុំចាប់អារម្មណ៍ទៅលើស្រុកកញ្ជ្រៀចហ្នឹងបាទមាន បើយើងតាមមើលទៅណាអ្នកមានភូមិកញ្ជ្រៀចទៀតអញ្ចឹងបាទនៅកន្លែងហ្នឹងគឺភូមិកញ្ជ្រៀចស្រុកភូមិកញ្ជ្រៀចឃុំកញ្ជ្រៀចស្រុកកញ្ជ្រៀចបាទកញ្ជ្រៀចទាំងអស់បងប្អូនដកតខេតមួយនេះគឺខេតព្រៃវែងបាទនេះបងប្អូនកញ្ជ្រៀចដែលមានលេខកូដ 14040408 នេះបាទខ្ញុំគូសបងប្អូនមើលនេះបងប្អូននេះឃុំកញ្ជ្រៀចថ្នាក់ក្នុងឃុំកញ្ជ្រៀចហើយភូមិកញ្ជ្រៀចទៀតបងប្អូន បាទអញ្ចឹងយើងមកកាន់ក្ដឹងរាយវិញម្ដងបងប្អូនឃុំក្ដឹងរាយមានភូមិ12ភូមិបាទច្រើនដែរបងប្អូនមានទី1ដូនវៀលទី2ក្ដឹងរាយទី3ឆាជ្រុំទី4ក្រូចទី5ក្រួសទី6ពោធំ7ពោតូច8តាណាល9សំរោងដប់លឿន11សាលូន12ពីនីផ្សារ13ពីនីកដា14ពីនីជួ15អំឆ្នាំង16 ត្រោកនិង17បឹងអញ្ចាញបាទអញ្ចឹងក្ដឹងរាយគឺមាន15ភូមិយើងមកកាន់គោកគុងខាងលិចពីម្ដងប្រហែលបងគោកគុងខាងលិចក៏មានច្រើនដែរមានរហូតដល់ទៅ15ភូមិបាទទី1អង្គតាជ័យទី2ដំណាក់ស្នួលទី3ត្រពាំងឫស្សីទី4ត្រពាំងស្រែលិចទី5ត្រពាំងស្រែកើតទី6ត្រពាំងពីរទី7ព្រៃជ័យ8ខ្ទមលាវ9ស្វាយជ័យ10គោកគុងកើត 11គោកគុងលិចដល់2គោកគុងកណ្ដាល16គោកគុងត្បូង14ស្វាយរុន15ទូប៉ពេល16រកាត្រេតនិង17ស្វាយទូលអូលឿនកប់សេរីតែម្ដងពុកម៉ែបងប្អូននឹងខ្លងត្រូវឯងអូខេហើយមួយទៀតជាឃុំចុងក្រោយបាទគឺក្នុងឃុំព្រៀលបាទឃុំព្រៀលមាន16ភូមិបាទទី1គឺត្រពាំងទឹមទី2ត្រពាំងសេះទី3ពោធិ៍ថ្មីទី4អណ្ដូងសាលាទី5ត្រពាំងថ្លានត្បូង ទី5ទី 1 ឯងប្រាំថ្លានត្បូងមក1 2 3 4 5បាទទី6ត្រពាំងថ្លានជើងទី7ថ្មី8ទួលស្នោ9ទួលគោករកាបាទ10ព្រៃតាព្រំ11ត្រពាំងក្រាញ់12ល្វើយ13ពោប្រក្សា14ទួលត្រាច15ត្រពាំងកកោះកកោះនិង16ភូមិស្វាយ
bà phùng xoài chẳng ở ở phùng mai bổn ở sọc lang vĩnh nơi khang ở sọc cảnh triết bà sọc cảnh triết cứ miền trầm bảy phúng ở trầm bảy khúng nâng phúng chum nôn cái sọc trầm buồn ok hay tập đăng tế ở con trai phùng mai bổn đẹp đạp tam nan tu sna hay khăn sôm khăn tây phải tốt phong đại bà rò cầm họ cho an phúng khum ở trời ok ở con trai bye bye.